សូត្រីប្រិមិត្តជាទីមេត្រីអនុសេឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយទៅនឹងព័ត៌មានគួរយល់ដឹងដោយអត្ថបទមួយនេះលើកឡើងពីមនុស្សដែលធ្លាប់ស្រឡាញ់គ្នាបែរជាអស់ចិត្តស្រឡាញ់តើចាញ់ចរិតបែបណាមិនមែនមានតែមនុស្សប្រុសទេដែលចេះធុញទ្រាន់និងចង់បញ្ឈប់ស្នេហាប្រុសនៅពេលដែលឆែកចិត្តឬលែងមានសេចក្តីសុខ នៅក្នុងមនោសញ្ចេតនាណាមួយមនុស្សស្រីក៏ចង់បញ្ចប់ចំណងស្នេហ៍មនោសញ្ចេតនាមួយនេះដែរតែដោយហេតុផលណាមួយពួកគេមិនអាចបង្ហើបមាត់និយាយចេញមកបានធ្វើឲ្យខ្លួនធ្លាក់ចូលទៅក្នុងស្ថានភាពកុហកខ្លួនឯងហើយអ្នកក៏ចាប់ផ្ដើមគិតថាការហួងហែង ការបរំការខិតខំថែរក្សាស្នេហាមួយនេះរបស់អ្នកនៅតែប្រែចីពលគឺសម្រាប់អ្នកដែលអស់ចិត្តឬចង់បញ្ឈប់ស្នេហាពួកគេនឹងបង្ហាញចរិតបែបនេះដូចជាទី1អារម្មណ៍ផ្លាស់ប្ដូរខុសធម្មតាអ្នកលែងមានអារម្មណ៍ផ្ញើសារនិងនិយាយទូរស័ព្ទរាប់ម៉ោងជាមួយគ្នាទៀតហើយអារម្មណ៍របស់អ្នកចំពោះគេនៅពេលនេះគឺហៃៗកំបុតកំបុតសម្ដីរបស់គេនិយាយហាក់លែងចូលត្រចៀកទៀតឬ អាក្រក់ជាងនេះទៅទៀតគឺអ្នកតែងតែចង់ឆ្លោះជាមួយគេជានិច្ចទាំងគ្មានហេតុផលអ្វីដែលធ្វើឲ្យមានរឿងឆ្លោះប្រកែកតែវាក៏ជាការកាត់អារម្មណ៍បែបនេះឡើងមកព្រៀងៗចំណុចទី2ព្យាយាមគេចចាញ់ពីអ្នកវាពិតជាមានភាពងាយស្រួលខ្លាំងណាស់ដើម្បីដឹងថាអារម្មណ៍របស់អ្នកដែលជាមនុស្សដែលយើងស្រឡាញ់នៅស្រឡាញ់ជាមួយយើង នៅដោយដើមឬអត់នៅពេលដែលគេចាប់ផ្ដើមលែងបង្ហាញសកម្មភាពចាប់អារម្មណ៍នឹងអ្នកក៏ដូចជាចាប់ផ្ដើមគេចវេះចាញ់ពីអ្នកមិនចង់ជួបមុខអ្នកខុសប្លែកពីសັບមួយដងដែលតែងតែចង់ជួបមុខអ្នកគ្រប់ពេលវេលានោះនេះហើយមានន័យថាអារម្មណ៍របស់គេចំពោះអ្នកបានប្រែប្រួលហើយចំណុចទី3ក្រពើនៅក្បែរអ្នកគេមានអារម្មណ៍ធុញទ្រាន់ប៉ុន្តែអ្នកដែលធ្លាប់មានស្នេហាប្រកបជាយល់ហើយថា ពេលអ្នកស្រឡាញ់គ្នាបាននៅក្បែរគ្នាគឺជាក្តីសុខនិងការចង់បានរបស់មនុស្សគ្រប់គ្នាដែលជាគូស្នេហ៍ផ្ទុយមកវិញប្រសិនបើគេមានឱកាសបាននៅក្បែរអ្នកហើយតែបែរជាមានអារម្មណ៍ធុញទ្រាន់ហើយបន់ឲ្យតែឆាប់ចប់ឆាប់ដល់ពេលវេលានឹងអាលបានទៅផ្ទះរៀងខ្លួនវិញនោះមានន័យថាគេលែងមានអារម្មណ៍ស្នេហាជាមួយអ្នកហើយគឺនៅតែចាំពេលនិយាយពាក្យថាបែកគ្នាតែប៉ុណ្ណោះទី4អ្នកលែង ជាជម្រើសទី1សម្រាប់គេលែងមានការប្រច័ណ្ឌចំពោះអ្នកច្បាប់នៃមនុស្សគឺអ្នកស្រឡាញ់គ្នាមនុស្សដែលគេធ្លាប់គិតដល់ទី1រាល់ពេលក្រោកពីដំណេកគឺធ្លាប់គិតអំពីរូបអ្នកតែបច្ចុប្បន្នអ្នកលែងជាជម្រើសទី1សម្រាប់គេហើយរាល់ព័ត៌មានដែលគេតែងតែចែករំលែកនឹងអ្នកនោះនៅពេលនេះគេក៏លែងចង់ប្រាប់អ្នកទៀតដែរជាពិសេសប្រច័ណ្ឌគឺជារសជាតិមួយនៅក្នុងរឿងស្នេហាដែលមិនអាចខ្វះបានមានតែអ្នកស្រឡាញ់គ្នាតែប៉ុណ្
ហើយអស់អារម្មណ៍ជាមួយអ្នកចំពោះដៃគូខ្លួនហើយមានន័យថាមនុស្សសេចក្តីតណារបស់គេចំពោះអ្នកក៏សាបរលាបដូចគ្នាដើម្បីទទួលបានព័ត៌មានផ្សេងៗគួរយល់ដឹងសូមប្រមាណចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា